ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមចែករំលែកនៅការធ្វើមុខម្ហូបមួយមុខទៀតហើយថ្ងៃនេះខ្ញុំបានជាមួយនឹងម្ហូបមុខម្ហូបភ្លាសាច់គោអាចមើលខាងដើមវីដេអូរបស់ខ្ញុំបានហើយបន្លែថ្ងៃនេះក៏ខ្ញុំអត់ដាក់ច្រើនដែរដាក់តែជាមួយស្តៃគួរនិងស្ពៃបូកូតូចហ្នឹងទេចឹងជាដំបូងយើងចាប់ដើមលាងបន្លែបានស្អាតរួចរាល់សិនជាមួយនឹងគ្រឿងទេសមានកលក្រៃស្លឹកក្រូចសើចជាមួយនឹងក្រូចផងដែរនិងម្ទេសសម្រាប់បន្លែយើងលាងចំនួន 3-4 ទឹកដែរទៅព្រោះយើងញ៉ាំបន្លែឆៅត្រូវការសម្អាតឲ្យបានស្អាតយើងទុកវាមួយឡែកលាងសាច់គោរួចរាល់ដូចគ្នាដែរនេះជាគ្រឿងទេសរបស់ខ្ញុំសាច់គោខ្ទឹមសជាមួយនឹងទឹកត្រីស្ករក្រហមស្ករសបន្ថែមរួចរាល់ដែរបន្ទាប់ពីខ្ញុំបង្ហាញរួចរាល់ហើយខ្ញុំចាប់ដើមហាន់សាច់គោតូចៗបែបនេះច្បាច់ជាមួយនឹងក្រូចឆ្មាឲ្យបានឆ្អិនសាច់ល្អសិនក្រូចឆ្មាខ្ញុំដាក់តែមួយផ្លែទេបងប្អូនដោយសារសាច់ខ្ញុំមកល្មមដែរបើសិនជាសាច់ច្រើនយើងអាចដាក់ច្រើនជាងនឹងតិចទៅដើម្បីឲ្យសាច់វាឆ្អិនល្អចឹងខ្ញុំច្បាច់រួចរាល់ហើយយើងទុកប្រហែលជាចន្លោះ 6-7 នាទីមកវាឡើងស្លេកបែបហ្នឹងសាច់យើងរៀងឆ្អិនល្មមហើយគ្រឿងទេសរបស់យើងក៏បានហាន់ហើយបុកហើយរួចរាល់ដែរមានម្ទេសខ្ទឹមសស្តែកដីស្ករក្រហមស្ករសទឹកត្រីយើងអត់បានបន្ថែមប្រហុកទេចឹងបន្ទាប់ពីយើងធ្វើគ្រឿងទេសរួចរាល់ហើយយើងចាប់ដើមដាក់ភ្លាតែម្ដងខ្ញុំដាក់ជាមួយស្តៃគួរមុនបន្ទាប់មកសាច់គោដែលយើងបានច្របាច់ទឹកក្រូចចេញនឹងស្អាតនឹងមកយើងដាក់ជាមួយនឹងគ្រឿងបន្ថែមគល់ក្រៃជាមួយនឹងស្លឹកក្រូចសើចយើងដាក់បែបហ្នឹងឲ្យហើយសិនមកខ្ទឹមសយើងបានបុកហើយហ្នឹងជាមួយនឹងម្ទេសដែលយើងបានបុកដូចគ្នាយើងបុកបែបនេះភ្លារបស់យើងឆ្ងាញ់បើយើងកិនមានអារម្មណ៍ថាជាមួយនឹងក្លិនរបស់វាអត់សូវឈ្ងុយទេបងប្អូនបន្តមកដាក់ស្ករសដាក់មកល្មមសិនមកព្រោះយើងត្រូវការបន្ថែមស្ករត្នោតដែរដោយសារតែភ្លាយើងអត់ត្រូវការរសជាតិរបស់វាផ្អែមដិតពេកទេអញ្ចឹងយើងដាក់មកល្មមសិនមកយើងបន្ថែមជាមួយនឹងប៊ីចេងតិចដែរបន្ទាប់មកចុងក្រោយគេផ្អស់គឺទឹកត្រីក៏យើងត្រូវការបន្ថែមម្ដងតិចដែរយើងអាចដាក់ម្ដងយកហើយទេដោយសារតែខ្លាចវារសជាតិប្រៃជ្រុលក៏អត់ឆ្ងាញ់ដែរអញ្ចឹងយើងដាក់មកល្មមសិនកូរវាឲ្យសព្វល្អបើសិនជាស្ទើររសជាតិមួយណាចាំយើងបន្ថែមតាមក្រោយទៀតអញ្ចឹងយើងកូរវាឲ្យសព្វល្អសិនមកចាបន្ទាប់ពីកូរសព្វល្អហើយចុងក្រោយគឺបន្ថែមជាមួយនឹងក្រូចឆ្មានេះខ្ញុំបន្ថែមមករសជាតិល្មមដែររសជាតិវាយកជូរបន្តិចចាប្រៃធ្វើបែបហ្នឹងមកគឺយើងអាចញ៉ាំទៅឆ្ងាញ់តែម្ដងនេះយើងដាក់រួចរាល់ហើយចុងក្រោយគឺយើងបន្ថែមស្តៃដីនេះយើងចង់បុកបន្ថែមក៏បានអត់ក៏បានទៅតាមចំណង់ចំណូលចិត្តបន្ទាប់ពីយើងដាក់យើងកូរចូលគ្នាឲ្យសព្វល្អមកឃើញថាភ្លារបស់យើងនឹងរួចរាល់ហើយទុកឲ្យវាចូលជាតិបន្តិចទៅគឺឆ្ងាញ់តែម្ដងឃើញថាតំណងដែរអត់បងប្អូនចានេះភ្លារបស់ខ្ញុំរួចរាល់ហើយខ្ញុំដួសដាក់ចានបែបនេះយើងញ៉ាំជាមួយស្ពៃបូកូតូចមកគឺកាន់តែឆ្ងាញ់បើសិនជាបងប្អូនចូលចិត្តវីដេអូនេះអាចធ្វើទៅតាមបានងាយហើយឆ្ងាញ់ផងដែរអរគុណសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ជំរាបលាបងប្អូនទាំងអស់គ្នា